con thận bên nội. It's not the mental body to the physical body, so it is called kaya kontha. That kontha is divided into four. One, apichi pia pata kaya kontha. Covertness, that not the two bodies. Two, pia pata kaya kontha. It did that note the two bodies. Three, Theta Pata Paramasa Kaya Kontha. Misconception of behavior. Say that of Soto. Behavior and practice. Vata and a purification that knows the two nước thai ai tâm ai tâm sakka pinivesa kaya kontha firmly holding one view alone is to another empty that view not the two bodies. Not. In the three akosala cetaseka loka dosa and titthe mentioned as kontha note. Titthe alone is classified into two, sailapata and titthe sakka. Saka pinivesa upatina mean clinging. It divided into four. One, kamupatina craving for sensual pleasure that is in a state of clinging. Two, the tupa tiena from you that it in its state of clinging. Three, sailapato pa pa tiena from you con on behavior and practice that is in a state of clinging. Four, Vatu Patina Atta Vatu Patina, that it's in a state of clinging. So the Mojito Akusa. Here in the two, I go selected as a cat, a look at and detect a mentioned as a Patina. Clinging that first what's one? One is loka. The other is the alone is classified into three. Tetupatena, selupatena, and atavatupatena, but they have different modes. Satu sum up content. Somewhat of work. Nah, that's a pumpkin. Nah, some mascots I took my old lady and I have gone to when a black mouth and I had a subject. Kona Imran po yung pagtuk sa kubra ngay ni sa sirul pin ko ni ay pamande kaya kwanthe ngay pichia kaya kwanthe ngay pichia pate kaya kwanthe ngay sa ito pata
ព្រះមសកាយគាត់ថាទាំងសច្ចាអនិវេសកាយគាត់ថា4គាត់ថា4ឧបាទាន4កាមឧបាទានទិដ្ឋឧបាទានអសិលបតឧបាទានអត្តវតឧបាទានអាទាន4នឹងគន្ធៈ4គន្ធៈបូឌីកាយកាយនោះរបូឌីប្រតបូឌីហើយគន្ធៈបណ្ឌិតបូឌីវិស័យខលភីណូមីណាបូឌីធម្មាតេតោបូឌីនោះក៏ដូចជាមិនជានេះដែរបណ្ឌកប្រែថាអញ្ចឹងក៏អញ្ចឹងទៅពីព្រោះតបិតបាទូសភាវៈទាំងអស់វិជានាមធរទាំងអស់របស់ body ក្នុងទីនេះមានតែប្រជុំពាក្យប្រជុំកាយក្នុងទីនេះប្រជុំនៃរូបធរនាមធរតែ body ក្នុងទីនោះយើងសម្ដៅបានទាំងអស់ទាំងរូបទាំងនាមកាយក្នុងទីនេះបានអញ្ចឹងក្រុមសាប៉ុណ្ណឹងហើយអ្វីដែលសំខាន់នោះគឺនាមណាពួកកាយកន្ធៈអវិជ្ជាកាយកន្ធៈហ្នឹងដោតក្រងណាពាក្យដោតក្រងនេះមិនជាចំណងឯដោតដូចញោមចោឲ្យនឹងដោតក្រងខុសគ្នាដោតដូចញោមដោតសច្ចកៈឯជាដើមស្នូលឈើកដាលនោះក្នុងកាយកន្ធៈដោតអញ្ចឹងដោតក្រងសត្វបុគ្គលឧបាទានឯភ្ជាប់នាមនឹងរូបឯហ្នឹងដោតជាប់ចងជាប់នៅក្នុងវត្តៈហ្នឹងដោតក្រងអញ្ចឹងពីលក្ខណៈអញ្ចឹងញ៉ាជាអ្នកថាឈើកណ្ណោតដោតអញ្ចឹងមិនមែនជាចំណងយោគៈគ្រឿងប្រកបគ្រឿងចងពីលក្ខណៈអញ្ចឹងមែនទេដោតក្រងកាយសន្តិលក្ខណៈអញ្ចឹងដោតជាប់អង្គធម៌បីណាអង្គធម៌ខុសពីអង្គធម៌យើងជាប់អកុសលសង្កហៈហ្នឹង3ក្រុមខាងដើមអាសវៈអោក្យយោគៈ3ហ្នឹងអង្គធម៌តែ1ឯងដូចគ្នាទាំងអស់គឺមេត្តាធម៌ណាដូចធម៌ណាគឺលោភៈទិដ្ឋិមោហៈលោភៈទិដ្ឋិមោហៈលោភៈទិដ្ឋិមោហៈដោយឡែកនៅក្នុងកាយកន្ធៈនេះអង្គធម៌3ដែរប៉ុន្តែខុស1គឺបាត់មោហៈជំនួសមកទោសៈវិញជាបតិកាយកន្ធៈគឺអង្គធម៌គឺទោសៈចិត្តសិទ្ធក្នុងទោសៈមូលចិត្តហ្នឹងឯងជាគ្រឿងដោតមិនប្រហែលអីទេចូលតាពាក្យហ្នឹងទៅដោតយ៉ាងម៉េចអីយ៉ាងម៉េចឈឺចុកចាប់យ៉ាងម៉េចក្នុងវត្តដាក់ជាប់មិនដឹងណាប៉ុន្តែខុសគ្នាតិចធរហ្នឹងលោកអាត្មាក្នុងកណាសាបយលសាទូពេលដែរអភិជាវិសមៈលោភៈញ៉អភិជាក្នុងមโนទុច្ចរិតនឹងអភិជាកាយកន្ធៈខុសគ្នាណាញោមធ្លាប់ស្លឺធ្លាប់ចាំធ្លាប់ដឹងហើយនៅក្នុងអភិជាមโนទុច្ចរិតគឺសម្រាប់តកាសម្លឹងទ្រព្យសម្បត្តិសន្សំថាអ្នកដតីទ្រព្យសម្បត្តិអ្នកដតីអានោះបានចង់បានរំពេអ្នកដតីអានោះជាប់នឹងសម្បត្តិអ្នកដតីអានោះបានខុសនឹងមโนទុច្ចរិតប៉ុន្តែបើសម្រាប់ផ្ទាល់ខ្លួនរបស់ខ្លួនជារបស់ខ្លួនប្រពៃណីរបស់ខ្លួនអត់អីអានោះមិនជ្រាបតែជាមโนទុច្ចរិតនៅក្នុងអត់ទេប៉ុន្តែអភិជាកាយកន្ធៈនៅក្នុងកាយកន្ធៈនេះអត់ទេអត់ទាក់ទងរឿងរបស់អ្នកដតីរបស់ខ្លួនឯងអីទេតែបើតរបស់ខ្លួនឯងក៏នៅក្នុងអភិជាកាយកន្ធៈដែរជាប់នឹងរបស់ទ្រព្យរបស់ខ្លួនជាប់នឹងណាជាសម្បត្តិជាទ្រព្យជាប្រពៃរបស់ខ្លួនហ្នឹងក៏ក្នុងអភិជាកាយកន្ធៈដែរពីរហ្នឹងខុសគ្នាប៉ុណ្ណឹងឯងអញ្ចឹងបានមโนទុច្ចរិតពេលខ្លះខ្ញុំឆែកមើលទៅមិនមែនហើយបើសិនតកាន់តែអត់កាន់តែល្អប៉ុន្តែបើករណីថាវាជាប់អីខ្ញុំឆែកមើលថាទ្រព្យសម្បត្តិផ្ទាល់ខ្លួនហ្នឹងឃើញអត់មានបញ្ហាអីទេប្រើប្រាស់អី
dân tới à nó mình đến rồi thay chỉ mình nói tôi chỉ là tề bánh trái à bị xíu không cay còn thẹn khó khăn nào nghe nhưng mà về đây thôi lại những trong nào đây lại chạy tôi đường tô xa chia và chạy tay còn thể mình miền ấy khó khăn đây nhưng chất thể này có mình miền ấy khó vì môn môn đài à, mình khó vì môn môn tổn đài này nó phần năng cai cho còn thể ô ba tiền à tiến nhung khơn tiệt kinh yên thằng chống thì sao cái cả kinh yên lộp nhé rồi còn toàn là hát phải kinh yên ở kinh kinh yên kinh yên kinh yên ở kinh nữa toàn là hát rồi à tiền đó về kinh yên à xong tôi mà nhớ hát là lộp nhé rồi có toàn là hài nữa để kể nó cứ kinh à kinh yên còn tái là upa tiến cứ kinh yên nó kinh yên thì sao đấy kinh yên chúng ta cần mòn sạch này hai đại chế phanh ha đôi chỉ bật mình có miền lực thì đường là ngò cho đàn đá đường upa tiến trẻ trong đường upa để bạn đang cứ của bà thằng bồng phật và là những của bà trên nam á chấm nói năng khiêm gần là tham gia chấp đà chỉ là thôi là bạn để bạn thôi được bông chấp đà vì bạn để bạn chấp đà vì chỉ là thôi là cái vô thôi được bông không còn là tham gia lực tra chuyên kê một phát cử và tiền nào lực tra chuyên thôi là tặng ra rồi hốt nó sập ngày nó có nơi tới lực vấn đề mình đôi cả vì vô thôi chết thôi đi đi mày mình men rừng rừng lực rừng ấy prang rừng lực ấy tê rồi hô ta sẵn kết bàn thả sao ở rõm ai thả ai thả và cắt lang chiều bà tiến mình tự tù qua thả chỉ rừng của sao rừng ai thả ai thả biết là concept thả anh bọc anh và cắt lang chỉ anh ở đây chỉ tu tới คือตำนารูปธรรมนี่มันทอบรมัตทอจัตเจตสักรูปไอ้สเพียะทอนั่งไอ้บาเจนสันจิมาตำเนี่ยตำนองไอ้สังเกตเมื่อตสันนมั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 ตทอมีตฐานปกเลตฐานทอมีตฐานปกเลตฐานทอมีตฐานปกเลตฐานจัตอารัมอารัมจัตไทยจัตนะการประพฤติระบบรูปธรรมนั่งเนียมทอปนังเคยเนี่ยอักษรเคยสแกมเพียบจังอ่ะนั่นคือขมิ้นไอ้กราบปีปนังไงโอ้อันเจอันเจ้าหน้าในเจ้าหน้านั้นอดเดียวเดียวนั่งบงอย่างอุกฤษอ๋ออย่างการรับชนำได้นะรับชนำได้เป็นแต่แล้วธรรมดาสังเกตบ้านสควอบ้านท่าสไลด์ลองรังไงท่าก็สารขมิ้นอุปาเตียนจะสารขมิ้นอุปาเตียนบ้านสดับดุกรูเกี่ยไอ้ก่อนมีนภาษาถ้าโลกน้องโลกแค่พลังเตอร์ไอ้บ้านปะได้ใส่การมีนภาษาน้องก็ใส่นะฉลาดน้องเรื่องเข้าจะเรื่องไอ้ถ้าปะได้ใส่ต้องอ่ะมันเตอร์ต้องอ่ะถ้าอัดมีนก็สารอัดมีนอุปาเตียนไอ้จะโจรจะบกจะบ้าจะลำจะมวยก็สารนั่งอ่ะก็สารเจ็ดจะสักต้องอ่ะนั่งจะขาดจะมวยก็สารอัดมีนต้องอ่ะเปียถ้ากุศลอาศัยหนึ่งอักกุศลกัดล้างกุศลอาศัยหนึ่งอักกุศลกัดล้างอักกุศลอาศัยกุศลกัดล้างปัจจัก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 เปียเปียเปียอภิธรรมนองกปีธรรมเปียปัจจักอาศัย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 เปียถ้าอาศัยนองตีนุอักกุศลอาศัยหนึ่งกุศลกัดล้างกุศลอาศัยหนึ่งอักกุศลกัดล้างอักกุศลอาศัยหนึ่งอักกุศลกัดล้างกุศลอาศัยในกุศลกาลังบุญเวบุญรูปจังเปียถ้าอาศัยเปียถ้าปฏิจจ์น้องทีนี้มันไม่อักกุศลน้อมอากาศกุศลได้โดยถ้าจุดวันที่มวยอักกุศลจุดวันที่ปีกุศลจุดวันที่ไปอักกุศล no มันไม่ได้จังเปียถ้าปฏิจจ์อาศัยน้องทีนี้คือสัมดาวยกแต่ปีกฏปัจจัยแต่ปีกฏคืออารามนาปัจจัยอุปนิสัยปัจจัยเนี่ยตัวเมื่อนอกน้องปฏิจจสมุปบาทอะนะอะวิจีเจียปัจจัยดอปัญญาปิสังขาอะวิจีเจียปัจจัยดอปัญญาปิสังขาเมียนปีปัจจัยคือ
อารามณปัจจัยอุปนิสัยปัจจัยเปียถัปปัจจะคือปนังไอสำนักนับปนังไอจังขยมกันนะทำไมไรลาวลาวดาโหดปนังนะสุขานักไรอุปาเทียนจังอุปาเทียนนี่เมียนแต่ขนมโลกแพะปมใบดวงก็មានតែក្នុងហ្នឹងផ្សេងពីចិត្តហ្នឹងអត់មានឧបាទានណាហើយឧបាទានដែលច្រើនជាងគេក្នុងមេត្តកាធឧបាទាន4ទិដ្ឋិអស់ស៊ីអស់3យកអស់3អញ្ចឹងទិដ្ឋិនេះកពូលជាងគេជាងឯងទាំងបើនិយាយពីរឿងបើគិតថាអកុសលញោមឆែកមើលទិដ្ឋិហ្នឹងគឺជាងគេជាងឯងហេតុអីបានអះអាងថាទិដ្ឋិជាងគេជាងឯងញោមត្រឡប់ថយក្រោយបន្តិចមើលកាត់តទឹកថែមួយញោមលែងធ្លាក់ក្នុងអបាយភូមិពិចារណាកន្លែងហ្នឹងមើលកាត់តទឹកថែមួយសូម្បីតែអកុសលនៅលោភៈក៏នៅហេតុទាំងអស់នៅទាំងអស់លោភៈហេតុក៏នៅទោសៈហេតុក៏នៅមោហៈហេតុក៏នៅប៉ុន្តែលែងធ្លាក់នៅរូបធ្លាក់ប្រែតពិចារណាកន្លែងហ្នឹងមើលអញ្ចឹងឧបាទានហ្នឹងខ្លាំងណាស់ដល់តែ4ណា4ណាខ្ញុំមើលឧបាទាន4ណាកាត់ទិដ្ឋិមួយអស់ឧបាទាន3នៅសល់តែមួយឯងសល់តែមួយគឺលោភៈកាមឧបាទានខ្ញុំឃើញលែងធ្លាក់នរកធ្លាក់ប្រែតហើយលែងជាសត្វដេរិឆានអសុរកាយហ្នឹងទៅបែកអកុសលហ្នឹងនៅ process ទៅក៏ដោយបិទអបាយភូមិខ្ញុំមើលពេលមកពិចារណាមកឃើញហ្នឹងឃើញទិដ្ឋិហ្នឹងវាយ៉ាប់ជាងគេទាំងអស់ក៏ប៉ុន្តែជាតំណាធម្មជាតិវាទៅជាស្រួលជាងគេវិញគឺក្រន្តសោតតាបត្តមៈមកកាត់ដាច់បាត់ណែវាត្រង់កន្លែងនេះណាតំណាធម្មជាតិតំណាធម៌វិញអញ្ចឹងទិដ្ឋិហ្នឹងគឺមិនលែងសើចទេទិដ្ឋិមិនលែងសើចអញ្ចឹងហើយនេះជាជីវិតប្រចាំថ្ងៃរបស់ញោមហ្នឹងចាប្រចាំថ្ងៃរបស់ញោមហ្នឹងលោកម្ចាស់ហ្នឹងណាសន្សំច្រើនជាងគេបំផុតគឺមិច្ឆាទិដ្ឋិអតិថិវាគ្រោះថ្នាក់ជាងគេហើយវាកើតជាងគេទៀតញោមសន្សំជាងគេទៅទៀតលោកម្ចាស់សន្សំច្រើនជាងធោអីទាំងអស់ច្បាស់ហិចមេគ្រោះថ្នាក់ជាងគេទាំងអស់ឧបាទានអញ្ចឹងបានខ្ញុំកណារថាមកចេះបានប៉ុណ្ណឹងដឹងបានប៉ុណ្ណឹងក៏សង្កេតយកចិត្តទុកដាក់ឧបាទាននឹងខ្លាំងជាងគេទាំងអស់ហើយក៏ដែរសូម្បីតែបង្រៀននឹងក៏ដែរឲ្យតែសាយអរំថាអូអញខ្លាំងអញអស់ចាត្រូវតែស្ដាប់អញធ្វើតាមអញអីអត់ដឹងខ្លួនថាអកុសលហើយមានមកកសលអីហ្នឹងចង់បានតិចវិញអីចេះចុះញោមចេះញោមចុះអាត្មាចេះអាត្មាចុះប្រតិជ្ជគុណចេះលោកម្ចាស់ចុះជាសមតិសច្ចៈជា conventional truth conventional truth no ultimate truthយ៉ាងរឿងអញ្ចឹងសារឡាយនឹងមួយធនឹងមួយគប3ពិចារណាអីញោមសាកមើលសាកលោកម្ចាស់សាកស្រាលតែមួយហ្នឹងស្រាលមួយមេដែលកំពុងរៀនហ្នឹងអ្វីអ្វីជុំវិញខ្លួនញោមទាំងអស់ស្រាលហ្នឹងស្លាស់លវឹងស្លាស់លវឹងកំថាឡើយវាដល់តែដាច់ជាសមុឆេទសម្បីតញោមដាច់ជាខណៈដាច់ជាបណ្ដោះអាសន្នហ្នឹងក៏ស្រាលដែរគ្មានចំនួនហើយញោមប្រកែកគ្នាឲ្យដាច់ខ្យល់ងាប់បើគ្មានទិដ្ឋិមកគ្មានចំនួនហើយបន្តមកមកប្រៅប្រកាច់យកឡើយសម្បីតតោសៈទិដ្ឋិមិនកើតជាមួយតោសៈឯងប៉ិនវាមិនដែរតោសៈអណាកើតមុនតិដ្ឋិកើតមុនលោភៈគ្មានណាបើអត់មានអញខឹងអណាចេរប្រៃអណាម្ដងចេរអាឆ្កែអណាម្ដងមកខឹងអញទៅអីក៏ណា
ស្រួលសប្បាយទៀតជេរប៉ះសត្រូវខ្ញុំចាំថាមកខឹងមកពីគេជេរខឹងមកពីគេវាយខឹងមកពីលួចលួចបោះអាណាផ្សេងមិនសប្បាយសើចក៏ខឹកលួចបោះអាចំអាផ្ទះជាសត្រូវអាស្អប់ទៀតសើចសប្បាយអុចធូបដាក់ដុតអំបិលថែមទៀតឲ្យវាស្រឡះចុះអរវាស្រឡះចឹងណាមិនការតោសាក់អីអត់ទេហើយញោមថាអោះជេរយ៉ាងមកពីគេជេរបានខាងពីក្មេងបង្រៀនកូនឲ្យចេះជេរចៅឲ្យចេះជេរអូចៅកូនចេះជេរសាច់ឲ្យស្អាតហើយឆ្លាតអាបង្រៀនធ្វើអូយឆ្លាតដល់ធំធំទៅវាស្នឹកវាជេរដល់ធំអាយុ4 5ដល់10 7 8ដល់10ជេរផ្ទះក៏ភ្លៀងវាចមាត់អត់ចំណេញពីគូលោកចាស់បើវិញយូរមិនចង់បានដាច់មកពីឧបាទានអន្តោសាអនុគេជេមកគួយជេគ្នាខ្ញុំសេចគេអូអានេះជេព្រោះជេជេឲ្យសាច់កកកជេគេបះណាណោះបានលោតជេថាជេអញជេម៉ាយអញជេអញជេអ្នកនេះចានេះមិនសម្លាញ់បានរឿងឥឡូវខ្ញុំខ្ញុំឃើញនេះខ្ញុំមើលក្នុងអាឃាតវត្ថុ10 9ហ៎មិន10ទេ9ខ្ញុំមើលក្នុងអាឃាតវត្ថុមកឃើញឃើញចេញពីលោភៈទាំងអស់ចេញពីឧបាទានទាំងអស់មើលឃើញនំតោសាអាឃាតវត្ថុនេះឯងនាំឲ្យការតោសៈ9កណោះសិតតែចេញពីលោភៈមកណាចេញពីឧបាទានមកណាណាអញ្ចឹងធននេះបើចេះសិរៀនបានចេះឆ្ងាញ់ប៉ុណ្ណាទេឆ្ងាញ់ណាបើរៀនបានចេះណាបើរៀនបានយល់ណាឆ្ងាញ់ណាអញ្ចឹងបានញោមមិនតាន់យល់រាល់ថ្ងៃញោមមិនជឿទេញោមមិនជឿទេញោមមិនជឿព្រះពុទ្ធជាម្ចាស់ជាបរមគ្រូនៃយើងពីមុនអាត្មាខ្ញុំកណាក៏គ្មានគិតយល់គ្មានមិនជ្រះថ្លាដូចគ្នាហ៊ានថាអញ្ចឹងគ្មានជ្រះថ្លាព្រះពុទ្ធចេះតែលឺពាក្យតែអញ្ចឹងព្រះអង្គមានប្រតិចំពោះរាហុលប្រពន្ធណារាមានប្រតិចំពោះព្រះពុទ្ធមេត្តាប្រពន្ធណាពុទ្ធបិតាប្រពន្ធណាមាននេះសាច់ញាតិរបស់ព្រះអង្គប៉ុណ្ណាមានប្រតិជាមួយនឹងសត្រូវរបស់ព្រះអង្គពិតទេបទសុពុទ្ធណានណៃដែលតាមបំផ្លាញព្រះអង្គចាញ់មានមានប្រតិស្មារប៉ុណ្ណឹងអត់ជឿទេគ្មានជឿទេពីព្រោះបាល់មិនត្រូវអាហ្នឹងហ៎តើមានអត្តឧបាទានហ្នឹងមានស័យស្នាទៀតអាណាដូចអាណារូបធរនាមធររូបធរនាមធរអាសត្រូវក៏ប៉ុណ្ណឹងអាមិត្តក៏ប៉ុណ្ណឹងអាណាក៏ប៉ុណ្ណឹងអាល្អក៏ប៉ុណ្ណឹងផោមស្អុយក៏ប៉ុណ្ណឹងផោមក្អូបក៏ប៉ុណ្ណឹងឃើញទេប្រតិស្មារថាព្រះអង្គមានប្រតិជាមួយរាហុលប៉ុណ្ណាមានប្រតិជាមួយទេវទត្តប៉ុណ្ណឹងมันគ្មានជឿទេចេះតែថាទៅញីសដែលណាប៉ុន្តែមកយល់កន្លែងហ្នឹងបានដឹងថាអូដោយអំណាចហ្នឹងមានឧបាទានមកទេណាអ្វីជាដំណើរធម្មជាតិហើយព្រះអង្គពីពិសេសគឺព្រះអង្គប្រព្រឹត្តទៅជាកិរិយាជីវ័នទៅទៀតអស្ចារ្យទៅនោះទៀតករុណាគុណឯក្នុងករុណាគុណនោះក្នុងកិរិយាជីវ័នទេគ្មានក្នុងអរហត្តផលអីទេបញ្ញាគុណវិសុទ្ធគុណអីនោះនេះបតីមកពីណាបើចង់ស្មើដូចតែគ្នាមានអីហើយយើងឯណាទៅរួចធំរួចទេព្រះអរហន្តមែនតើដូចតែគ្នានោះប៉ុន្តែគាត់តែយើងមិនលើកឡើងដូចតែព្រះពុទ្ធជាម្ចាស់មកអង្គណាទៅចឹងណាអត់មានអីបានចឹងអត់អឧបាទានបើប្រៀបធៀបវិញញោមដូចប្រៀបធៀបនឹងវាស្មុគស្មាញច្រើនណាដូចញោមប៉ិតសមោះ
ឧបាទានដូចញោមមានបិទសមោះអត់ខ្យល់ដកដង្ហើមនឹងដូចជាយកថ្មមកសកត់ពីលើរាប់ម៉ឺនរាប់សែនតោនអញ្ចឹងឧបាទានគ្របមកឧបមាដូចអញ្ចឹងដល់តែអត់ឧបាទានមកខណៈមកខណៈឬក៏អត់ច្រើនច្រើនខណៈទៅអត់ខណៈទៅទម្លាក់ថ្មចេញមកចាំលាក់លើកមកទូទៀតដូចអញ្ចឹងឧបមាដូចអញ្ចឹងប៉ុន្តែអ្វីជាសភាវៈវាស្រាលវាស្រឡះជាងនោះលៀនកោតតងទៀតអំបាច់ញោមដាច់ជាសមុច្ឆេទទេដាច់ជាបណ្ដោះអាសន្នក្តីណាដាច់ជាខណៈក្តីណាអត់ទៅញោមសង្កេតបានមានលក្ខណៈអញ្ចឹងស្រាលអត់ទៀតអីញោមរាល់ថ្ងៃគិតពីស្អីសង្គ្រាមលោកលើកទី2ទី3ងាប់អញ្ចេះរស់អញ្ចេះស្អីអញ្ចេះស្អីអូមិនឃើញគេបែកបាល់ពេញអស់ស្អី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 អត់អញអញខំប្រកាច់ងាប់បើអត់អញមកឃើញដំណើរការស្លាប់ធម្មតាមកមានស្អីអញងាប់ពីណាងាប់រឿងដំណើររឿងតែប៉ុណ្ណាវាគ្មានអីចម្លែកទេអាចសង្គ្រាមលោកលើកទី10ទី20ទី100ក្នុងក្តីឲ្យតែមនុស្សអកុសលទៅតាមប្រកັບប្រជែងគ្នាដូចតែសពថ្ងៃនោះវាមិនមែនត្រឹមលោកលើកទី3ទី10ទី20ទៀតក៏ទៅរួចណាចាំមើលតន្តិចទៀតឲ្យតែដូចតែរាល់ថ្ងៃនេះគង់ថ្ងៃណាទេណាអ៊ីស្រាអែលអ៊ីរ៉ង់នោះពងភ័យអេដាក់គេវិញដល់គេដាក់មកវិញមានអីអានឹងចំណកំណត់ឯងចាំមើលថ្ងៃណាវាមិនដែលអ៊ីស្រាអែលណាឲ្យលាយបាត់ស្រុកចេញពីផែនដីវាមិនដែលណានុយក្លេអ៊ីគេមានគេបណ្ដាក់មិនណាងាប់អញអញមុនអញងាប់អញបាត់ពីផែនដីដូចតែគ្នារឿងស្អីនៅអាចចាំចាំមកដល់ថ្ងៃហ្នឹងឥឡូវដាក់សាកគ្នាតិចតិចហ្នឹងសុកសុកសុកទៅបាញ់គេគិតតែឃើញប្រទេសគេប្រប៉ុនកញ្ចក់ហ្នឹងបែបស្មានតែគ្មានណាដល់ដាក់មកវិញមានអីអាហ្នឹងលេងញ៉ាល្មមល្មមមិនតាន់ដល់អានុយក្លេអ៊ីនុយក្លេអាំងហ្នឹងទេចាំមើលតែដាក់អាហ្នឹងមកបំបត្តិជើងសោព្រាតលើហើយសួរថាអាហ្នឹងកាលពីណាកាលពីលោភៈកាលពីឧបាទានកាលពីទោសៈតែវាកាប់មកឲ្យធម្មតាវាទៅដឹងស្អីវាខ្លាចងាប់ខ្លាចរស់ហើយបើថាទៅងាប់ហ្នឹងអាណាក្បែរហ្នឹងឲ្យវាឥទ្ធិពលប៉ុណ្ណាងាប់ប៉ុណ្ណាទៅភ័យទៅព្រួយមិនបាច់ទៅទាយទៅទោសស្អីតែទោសៈស្អីស្អីវានៅក្នុងចិត្តស្អីស្អីវានៅមនុស្សតិចទៅថាអាមនុស្សហ្នឹងវាសាហាវណាស់តិចមនុស្សហ្នឹងវាអស្ចារ្យណាស់សាហាវអស្ចារ្យវានៅលើចិត្តវាទាំងអស់ហ្នឹងហើយបងងាប់រាល់ថ្ងៃខំហែកចែកគ្នាស៊ីមួយថ្ងៃមួយថ្ងៃហ្នឹងបោកប្រាស់បន្លំដោយស្រុកយើងអីជាណាមទុតមួយថ្ងៃមួយថ្ងៃមិច្ឆាទិដ្ឋិកុហកបោកប្រាស់គ្រប់របៀបគ្រប់រឿងលោកសង្ឃធ្វើបែបលោកសង្ឃកុហកធ្វើបែបកុហកបន្សំមិច្ឆាទិដ្ឋិសន្សំលោភៈទោសៈមោហៈបោកប្រាស់បន្លំបន្លំគ្រប់រឿងគ្រប់កលែងគ្រប់ស្ថានបានទាំងអស់នេះរឿងអីវាមិនចង្រៃរឿងអីវាមិនកើតអពមង្គលរឿងអីវាមិនអញ្ចឹងឲ្យគេតែអួតថាអូអស្ចារ្យណាស់អីណាស់រីកចម្រើនណាស់រីកចម្រើនខ្មោចចាំមើលតន្តិចទៀតចាំមើលទៅចាំសំដីខ្ញុំកណាអាត្មាទៅមកពីអីលោភៈទោសៈមោហៈមកពីឧបាទានមកពីកាយកន្ធៈមកពីអាសវៈមកពីអោក្យៈមកពីយោគៈមកពីអនុស្ស័យមកពីសង្យោជនៈមកពីកលេសនិយាយឲ្យខ្លីមកពីអកុសលនេះមើលងាយប្រពុតព្រះពុទ្ធនឹងវិភេសទេអីទេងាប់ហើយព្រះពុទ្ធវិភេសព្រះពុទ្ធវិភេសនឹងអាណាភេសទេគុណកានមេរៀនព្រះពុទ្ធនឹងដឹងទាំងស្គាល់ហ្នឹងវាសមសមសមថាខ្ញុំកណាអាត្មាតែងតែនិយាយរាល់ថ្ងៃថាប្រទេសណាផ្សេងគេអត់អីទេវាមិនអីទេគាត់ទៅរៀនមកប៉ះមេរៀនមិច្ឆាទិដ្ឋិអញ្ចឹងវាសមតែអញ្ចឹងចុះអាឯងនេះវាមេរៀនព្រះពុទ្ធប្រពន្ធណាប្រពន្ធណីគេស្អីគេដែររកតែមួយម៉ាត់មកយកមកធ្វើឆ្នាំឃើញអញ្ចឹងហើយចេះតែអួតអើយចេះធោចេះធោចេះហ៎ហើយញោមមកភ័យដល់អាត្មាទៀតឃើញភ័យដល់អាត្មាទៀតមិនពិចារណាមើលទៅរៀនប៉ះតែអាគ្រូបោកអាគ្រូបលិមបលំអាគ្រូស្មោករោគ
ទៅទៅជួបយំស្រែកចេះចេះទៅម៉ាម៉ាយអាត្មាហ្នឹងអាត្មាហ្នឹងធ្វើដូចអ្នកពួកអស់ហ្នឹងដែរអែកដូចអាអាត្មាខ្ជិលតិចទេតិចហ្នឹងផ្អើលពេញហ្នឹងឥឡូវខ្ជិលតិចពួកអាគ្រូធអស់ហ្នឹងដល់អាណាដែរណែមើលតើអូយមេរៀនប្រពុតបង្រៀនថាអញ្ចឹងខ្ញុំកណាកណាថាគ្មានមកពីអីមកពីអកុសលចិត្តសិប14មកពីអកុសលចិត្ត12មកពីអកុសលសង្ខៈ9ក្រុម53វេទកាតូចតូចប៉ុណ្ណាជាពិសេសនេះអាមេធំជាងគេកំពុងនិយាយហ្នឹងអាឧបាទានហ្នឹងហើយញោមណាញោមណាចាប់ផ្ដើមណាចាប់ផ្ដើមញោមកំពុងធ្វើណាបើសិនជាញោមលះពិតប្រាកដញោមកំពុងចាប់ផ្ដើមណាចាប់ផ្ដើមបំផ្លាញឧបាទានណាញោមពិចារណាឡើងវិញមើលងាយណាស់ហ៎មកតរោទ្រពរោសម្បត្តិបានមកនឹងមលុយកប៉ុនប៉ុណ្ណឹងដល់កំដាល់ពាន់ដល់ម៉ឺនតារៀលនឹងចង់ដាច់ខ្យល់ងាប់មកតបានអង្គុយចកុកមួយម៉ោងមួយម៉ោងបានប្រមាណរៀលហើយដល់បានមកហើយញោមយកមកចំណាយយកមកទាំងទៅវិងាយពេកណាបើសិនជាញោមវិថីចិត្តទៅដល់អលោភៈពិតប្រាកដអស្ចារ្យណាស់ញោមអើយអស្ចារ្យណាស់អស្ចារ្យណាស់មិនមែនអស្ចារ្យនឹងលុយញោមនឹងទេអស្ចារ្យនឹងអលោភៈដែល process ទៅក្នុងវិថីចិត្តរបស់ញោមវាមិនងាយទេវាមិនងាយនឹងកើតឡើងទេចុះស្រុកខ្មែរគេឲ្យពេញប្រទេសពេញស្រុកពួកអស់នោះមិនមែនត្រឹមតែអលោភៈឯងតែថែមលោភៈគុណលើសមុនមកលៀនមកកោដងពួកអាចង្រៃអស់នោះដឹងអាចង្រៃណាទេតិចចូលទៅដាក់ខ្លួនប្រយ័ត្នដាក់ទៅពួកអាចង្រៃអស់នោះដាក់លោភៈតែមួយវាឲ្យទៀនវាឲ្យអីមើលមកថែមលោភៈមកលៀនលើនឹងថែមទៀតនឹងពួកអាចង្រៃនោះក្នុងថ្នាក់នេះបាទញោមយល់ច្បាស់អាត្មាជឿថាញោមទាំងអស់ហ្នឹងគ្មានដូចពួកអាចង្រៃហ្នឹងទេដោយហោចណាស់ក៏ស្នានេះបញ្ចោមគ្មានរឿងបញ្ចោមមិនបញ្ចោមអាត្មានិយាយសច្ចៈធម៌ណាប្រព្រឹត្តទៅវិថីចិត្តជាអលោភៈបើមិន24ម៉ោងពេលណាញោមលះពេលណាញោមពិចារណារលឹកឃើញអីសពគ្រប់គុណរបស់កល្យាណមិត្តក្នុងថ្នាក់ក្នុងអីគុណរបស់អាត្មាអីគុណរបស់ញោមផ្សេងផ្សេងអីក្នុងថ្នាក់កល្យាណមិត្តសប្បុរសទាំងអស់គ្នាកើតជាអលោភៈមួយផ្លែតហ្នឹងរបូតទៅមួយខ្មាច់ហ្នឹងប្រអស់ចាដែរអានោះលោភៈបច្ចង់បច្ចង់ឲ្យមិនដឹងតែខ្លួនឯងកើតលោភៈផងហើយរឿងអីវាមិនវិនាសដោយអាត្មាទៅនិយាយអាកូនក្មេងណាញោមមួយណាគេចេះនិយាយអាយូរយូរប៉ះមនុស្សនិយាយនិយាយត្រូវអត់សៀស្រ័យមួយម៉ាត់មួយម៉ាត់ដែរកូនក្មេងចេះនិយាយនឹងនិយាយតាមគេតែប៉ុនវិញ្ញាណនោះអ្នកនិយាយនោះត្រូវនិយាយរឿងអីថាមនុស្សក្នុងលោកគេភ័យខ្លាចថាអូតិចទៀតមនុស្សកើតឡើងគ្មានដីនៅថាគ្មានមនុស្សទាំងអស់នោះញោមនោះគាត់និយាយហ្នឹងខ្ជិលគិតខ្ជិលវិភាគប៉ុណ្ណឹងគាត់និយាយហ្នឹងវាស្របអ្នកកំពុងនិយាយហ្នឹងហើយវាស្របនឹងមហាធម៌គុណធីមស្រួលយកសម្ដីមហាធម៌ទៅនិយាយក៏មិនដឹងបណ្ណយ៉ាងណាក៏ចេះនិយាយក្រត់ដែរនិយាយថាម៉េចទៅភ័យអាមនុស្សក្នុងលោកអត់មានដីនៅហ្នឹងមកពិភពលោកប្រមាណ7000លានអ្នកគិតមួយម៉ាត់ការ៉េយកប្រឈមមនុស្សម្នាក់ដូចប្រឈមនឹងសំដាក់ក្នុងឆ្នាំហ្នឹងដាក់នៅប្រទេសយើងអស់មិនសល់ដីទៀតដាក់តែប្រខេត្ត2ខេត្តអស់មនុស្សមកពិភពលោក7-8000លានអ្នកហ្នឹងមានប្រមាណឈរតម្រៀបគ្នាហ្នឹងអញ្ចឹងមកដីពិភពលោកមកផែនទីលើពិភពលោកអាមេរិកវិញបើក100ម៉ៃកន្លែងខ្លះមិនទាន់មានផ្ទះអ្នកស្រុកមួយផងទៅចង្អៀតអីប៉ុន្តែអ្វីដែលវាចង្អៀតនោះមិនមែនរឿងហ្នឹងទេគឺលោកភៈនេះឯងអាមិនចេះគ្រប់មិនចេះគ្រាន់នេះឯងបានវាចង្អៀតញីញោមញោមក៏និយាយមួយម៉ាត់ក៏ចាញោមមិនចេះនិយាយពោះសំប៉ុន្តែมันអីឆ្លាតអីទេពីព្រោះពាក្យហ្នឹងឃើញពីមហាធម៌ឃើញអីគ្រប់គាត់ទៅទៀត
À, thầm mẹ con tí ấy. Và tự chế cho hay. Và bút cả lúc xong nay nữa. Thầm mà chết khăn ông lúc này cạt mà tầm râu mít khăn nè mà. Chùm nay à ha, ấy sát tội sát thông si khăn nè biệt biên khăn nè mít. Mà là môn chẳng ngành. Rùa dàng sọc sàn. Con tay với mình cực quran nâng mà nốt đầm biên lục hẹ thông mà nè. Mình cực quran thăng. Mà phán tí đang tì cực mà bầm môi bầm bầm quan liên nè. Giang bò rị bò dàng sọc sàn tràn. Vẫn bà mình nốt lộp hẹt ta mình nè mình cực. Khơi nhà chẳng rai khá lạc đấy. Khơi nhà chẳng rai khá lạc nóng sổ rộng yên đấy. Nè khơi nhà chẳng rai ná vì miền lộp hẹt hay nhá. À chẳng rai ná nhộm. Đã bỏ dương tăng ơ khá nế bây giờ thơ tập bỏ mai âu vì mà phía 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 nóng khơi nhá. À chẳng rai ná. Hãy nhóm mới chết thật ao các ba là nhớ. À cả lại nha cả bỏ phía. Ý có thầm mà. Cái này về lục hẹn. Một nó nhớ. Nè, ông bà tiên nè, lục hẹn cam một bà tiên nè nhớ. Về đường thọ này hết, tới cho làm thành dần về thọ ấy thế nhớ. Nè, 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 nè. Chẳng nhóm nè, còn bằng người bật đầu nắng ấy, bà ạ lục hẹn mà khoạch nắng à, thamai ọ cha cả là nhớ. Mẹn ọ cha. Nông bật chai buồn bà lùi cả bà nhóm à nông bà cha ai bồn của sọ bà nhóm bà miên bà đang ọt bồn lên à, miên lan đấy. Đó là miên bồn nông bà của sọ bị bà sẵn chất bắn đấy à. Là à tô sạ à lô phẹ chỉ văn nơi gặp bông bà xe mà khách nhạch tiết đấy. Hay mà khách nhạch ấy ná bà mặc thơ rập hai rập cho năm mà chứ mặc chăm là mà khách nhạch. Nông bà man liền khách nhạch. Nó tham gia rộp nhóm của lại nhóm. Thêm cả đá cả rộp này cho con lộng cha của lại nhóm. Còn nào. Vì bước thêm cả đá uột an ấy chứ không cả đá chết thôi. Nà chăm nhóm chăm bà đại cho con hào thả chết vì dù bếch hào của luôn ai mà không cả đá chết thôi. Nó xong là mặt luôn ai vô từ đó đó. Không có nào bị cha là thô nông chứ anh chẳng có bạch xa mai xa mai nó không có nào sẽ từ rương xa mọc rộp thơ quạt ấy bọc ra ơi có bạch xa mai đã sẽ bát tiết đó bà sân chỉ cả ở đây ngay ở na có tâm miên và song mê miên ấy na và buộc mà riêng miên ở bạn thì sai nâng tập này ta tự tiết ọt vì nhôm ọt vì à thamà tâm miên và song ấy chứ bà ọt lấy rọt ạc Amrik tăng vô tự thơ ấy miên thì bà dọa vô à thức thàn là bà nóng tiết không yên mà bỏ anh bỏ anh na này ở đây chỉ ca tọp quân bỏ kê nấu sọc kê đang một bàn thơ ấy chun rọt kê chun kê tụi bình thôi còn nào mà ca tọp quân tức đây là kê ai sọc ai rùa rùa bằng cát mà nó là ai kê công đâu đồng khang kê tâm phở rô rương kê công tâm phở co bánh hạ ai kê chư các bạn vừa mục rồi xa luôn ban bản năng hai phụ bôi nhôm này quan miên chất thô chất bôn vật và cọt vật qua khó sâu ai mà nâu sọc kê o chẳng hay phơ dịch ở đây là o mò chết cơ của sao bị bạ mò chết cát nông sọc nông sâu ấy to tiết đó bản năng miên mà chụp bốc chụp bò đôi nhôm mình nè thay trùi khlạch à nà vô khlạch bạc khlạch ngọp ấy bên trên cho ác miên là bôl một nhôm đôi nhôm là bôl trong đây mà pra mà ban chỉ phải giao xe che đăng sóc san mít ở vây tăng ác nè chia cổ sao bị bạ để nhôm mà rập mơn rập san rập lên phải lật chia cổ sao bị bạ tục hai ác sạch complete crop tục nhàng sát che chun nhôm mà ly chun nhôm chi chun nhôm ly ly chun nhôm sở vi chun nhôm thì khuyên chun nhôm tăng ác âm rập nhôm na nhôm sọc mai sọc bà rang nhôm sai nhôm chong ấy tăng ác nhé nhôm tiêu nhôm lạnh nhôm na xin nạt chăn tha nhôm mùi nhôm na nhôm đó nhôm đó nhôm con này là tham tha chắc là tham tập phần lực với bạn chấm đủ hết nhé nhôm phần lực luôn nhôm thế à tham con là miền ở rằm mà nạp bạch trai open đi sửa bạch trai chấm mùi nhôm thế anh ta nói chấm bột chấm bao sấy tiết có thơ tiên này còn là hết là hem mơ ai hai nâu quạt anh nâu bạc anh nâu say về ngày mai nhớ nong hai đà tham gia prapta ca bị môn thơ tiên thơ bắn lộc hẹ tầm muối
ធ្វើឲ្យលោភៈឡើងមកកោតលោភៈបូកពីលើលោបានតែធ្វើពីរដងលោភៈកើនលើមកលៀនកោតដងគុណពីលើនឹងទៀតញ៉ាញោមញោនេះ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 ហើយដែលជាបញ្ហាញោមហើយតរស្រាលស្ដើងតរស្រាលស្ដើងអាត្មានិយាយដោយពិតត្រង់ដែលអាត្មារិះស្បែកញោមសាវីនឹងដោយសារពាក្យមួយម៉ាត់ហ្នឹងនិយាយដោយស្មោះត្រង់ម្ដងថ្ងៃហ្នឹងអាត្មាមិនដែលលឺទេហើយមិនដបងអាត្មាមិនជឿញោមទេមានទេពីព្រោះអាត្មាហ្នឹងតំណាក់តំណងមនុស្សស្គាល់មនុស្សរាប់លានអ្នកគាត់ប្រើភាសាតែមួយម៉ាត់ទេអាត្មាស្ដាប់ជ្រះថាគាត់ថាគាត់តែ3ពេលហេគ្មានទៅជឿប៉ុន្តែមិនថាអញ្ចឹងទេប៉ុន្តែចាំសង្កេតមើលញោមហ្នឹងមិនអញ្ចឹងមែនអត់ធ្វើការចង់ដាច់ខ្យល់ងាប់មកអ្នក3ពេលហើយហើយជាក់ស្ដែងគឺគាត់ប្រព្រឹត្តទៅអញ្ចឹងប៉ុន្តែអាត្មាច្រឡំច្រឡំមួយទៀតទឹមស្លាប់ប្រហែលឆ្នាំនេះទេច្រឡំរឿងអីច្រឡំពេលណាអាត្មាវាលំបាកលំបិនដោយរាល់ថ្ងៃហ្នឹងដូចអញ្ចឹងដូចកំពុងលំបាកអញ្ចឹងដល់តែពេលអាត្មាបានមកញោមសប្បាយអាត្មាញោមអត់អត់ជាប់អត់ជាប់មិនក៏សប្បាយតាមគាត់សប្បាយនឹងអាយើងបានសម្រេចបានលៀបបានសការៈអីនេះគាត់សប្បាយអាយើងនេះតែជឿច្រឡំថាគាត់សប្បាយលុយសប្បាយកាញ៉ាទឹកឃ្លាប្រមាណថាប៉ុន្តែអ្វីដែល respect គាត់គាត់ប្រាភាសានោះណែនេះអាត្មាគោរពញោមញោមដូចគ្នាញោមរាល់ថ្ងៃហ្នឹងដែរអាត្មាគោរពគឺគោរពកន្លែងហ្នឹងអស្ចារ្យកន្លែងហ្នឹងអស្ចារ្យណាស់តម្លៃរត់អីកាត់អាត្មាគោរពញោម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 ម៉ាលីអីហ្នឹងនិយាយចឹងគ្មានខ្លាចគ្មានអៀនគ្មានខ្លាចញោមណាចំណែនឈ្នានេះចំណែនចំណែនគំតាមានញោមនឹងគ្មានដំណើរការបានទេមិនដឹងប្រកាច់ប្រកិនដាច់ខ្យល់ងាប់ប្រពន្ធណាទេមានគាត់ជាចំហហ្នឹងឯងបានយើងគ្រប់គ្នាមកម្នាក់1000 2000 4500មកគុំគុំទៀតវាប្រសេសទៅកើតមិនមែនថាគាត់តែម្នាក់ឯងហ្នឹងប៉ុន្តែមានគាត់ជាអ្នកលីមកធ្វើការ3មួយឆ្នាំពេញណាអាត្មាសប្បាយ3ដងសប្បាយ3ដងចាប់ផ្ដើមដំបងញោមចាំបានលងឹតឈឹងញោមចាប់ផ្ដើមគាត់និយាយអាត្មាប្រកាសចាប់ញោមផ្ញើ ID មកញោមសេវីពឹបឆោឈ្មោះខ្ចីលូននឹងលើកទី1ចង់ដាច់ផ្ងាណាលើកទី2នេះបើបានទិញដីបានហើយនេះខ្ចីលូនខ្ចីអីអីអីហ្នឹងទៀតគាត់ឲ្យថកែគាត់ឲ្យខ្ចីបច្ច័យ50000អាត្មាស្ដាប់ច្បាស់ស្មានតែមានរឿងអី50000ញោម10000ទៀត60000លើកទី2លើកទី3គេបដិសេធថាឈប់មិនឲ្យដាក់ mobile home ល្ងឹតឈឹងល្ងឹតមុខឈឹងទៀតតរតា3 40000ម្ដងឲ្យញោមមើលផ្ទះញោមថាអាណិតឡើងមកលោកម្ចាស់ធ្វើងាប់ឲ្យ85000ហ្នឹងជួសជុលសិញសម្ភារៈអស់ប្រហែល100000ពីលើនឹងទៀតអត់គិតតម្លៃពលកម្មទេញោមថាឲ្យលោកម្ចាស់ដល់តែញោមមានប្រសាសន៍មកថាញោមគាត់គេមិនឲ្យអាណងលូនប្របាក់ទិញបានទេញោមនឹងបេះពីមាត់រត់ពីកោបញ្ហាថាវិការឲ្យខ្ចីដំណើរការបានសบายលើកទី3ថ្មីច្បាប់តែមិនទាន់បានជាផ្លូវការប៉ុន្តែសบายផុតនេះឧបមាពេលបញ្ហាចឹងចឹងដល់ញោមខ្វីគាត់ដឹងគាត់សบายដាច់ផ្ងាដែរយើងច្រឡំស្មានញោមជាប់លុយជាប់កាក់ហើយប្រកបសบายចឹងនេះរឿងចឹងញោមអញ្ចឹងសរុបមកវិញណាញោមមើលល្មមល្មមថាអីផេះនិយាយឲ្យតែមាត់ញោមពេលមិនផេះមែនញោមបានតែមាត់មែនប៉ុន្តែញោមដែលគាត់ផេះមាត់គាត់ថាអញ្ចឹងចិត្តគាត់ប្រព្រឹត្តទៅអញ្ចឹងញោមដែលគាត់ផេះញោមដែលមិនផេះហ្នឹងវាថាតែអញ្ចឹងមករាប់សិបឆ្នាំហើយញោមទៅមើលស្រុកញោមថាកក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 កប៉ុន្តែបានការអីម្នាក់ហ្នឹងអាមិនផេះហ្នឹងវាត្រូវហើយញោមក៏នៅក្នុងអាមិនផេះហ្នឹងដែរបានមានញោមក្នុងនេះញោមមានញោមគេផេះបើគេញោមខ្លះតែមានប្រសាអញ្ចឹងដំណើរវិធ័យចិត្តប្រព្រឹត្តទៅអញ្ចឹងញោមខ្លះក៏មិនមានប្រសាទេ
ទៅប្រយហើយកុំស្អីណាមកស្អីស្អីគេបញ្ជាក់មើលអាសិនដូចអាសិនមកកន្លងមកហ្នឹងអាត្មាដឹងយមណាប៉ណ្ណាប៉ណ្ណាប៉ណ្ណាដឹងទាំងអស់ហ្នឹងប៉ុន្តែអាត្មាមិននិយាយទេជិលនិយាយនិយាយបានការអីពីព្រោះអ្វីទាំងអស់ហ្នឹងគឺដើម្បីញោមទេដើម្បីបុណ្យកុសលខ្លួនញោមដើម្បីសេចក្តីល្អខ្លួនញោមទេអញ្ចឹងបានអាត្មាអត់និយាយពីព្រោះមិនមែនរឿងអាត្មាណារឿងញោមតានិយាយតែប៉ុណ្ណឹងដឹងខ្លួនណានេះអ្វីដែលគោរពហ្នឹងគឺកន្លែងនឹងលោកចាមិនងាយទេញោមស្អិតណាស់ញោមអ្នកចេះស្ដាប់ភាសាសាលានន្ទលោកឧទាហរណ៍ញោមសាវីក៏ស្ដាប់បានដាក់ក្នុងកាពីយើងក៏មាននិយាយប៉ុណ្ណឹងលោកនិយាយទៅរស់ជាងនោះទៀតសាលានន្ទនិយាយពឹកស្ដាទៅរស់ទៀតដាក់មាត់ជាប់មាត់ដាក់កកូតជាប់កកូតដាក់ស្អីអានេះឧបាទានក៏លោកភៈ clinging grieving ហ្នឹងនិយាយដល់ដឹងហើយមិនងាយទេណាស្អិតប៉ុណ្ណាអញ្ចុះបាញោមបានមកខ្វាច់មកខ្វាច់ញោមគិតមើលអស្ចារ្យប៉ុណ្ណាញោមមិនស្គាល់គុណធម៌ថាស្អីជាភាពអស្ចារ្យផងណាអញ្ចឹងបានអាត្មាសម្រាប់អាត្មាខ្ញុំកណានបដិជ្ជគុណលោកម្ចាស់ញោមឲ្យតែកុសលបានមកខណៈហ្នឹងអស្ចារ្យពេកប៉ិនញោមរងហ្នឹងបើគិតពីញោមទាំងអស់គ្រប់គ្រប់ណាញោមមិនដឹងខ្លួនញោមផងញោមគិតថាអាត្មានឹងវាចេះមើងងាយញោមរៀនញោមចេះថាការពិតប្រាកដអាត្មាមិនបានមើងងាយញោមទេញោមខ្លួនឯងនឹងមើងងាយខ្លួនឯងមិនបានអាត្មាមិនមើងងាយញោមពីព្រោះញោមណាញោមគ្រាន់តែកុសលមកខ្វាច់ហ្នឹងវាកម្រនឹងកើតមានណាញោមនៅក្នុងថ្នាក់នេះណាដែលហើយដែលអន់បំផុតក៏បានកុសលកើតពី3វិថីណាថ្ងៃអ្នកដែលអន់ណាខ្ញុំគិតណាប៉ុន្តែក្រៅថ្នាក់នេះវិញណា24ម៉ោងលើ24ម៉ោងគ្មានកុសលសោះណាបើប្រៀបធៀបគ្នាមកខ្ញុំហើយនឹងខ្ញុំក្រៅថ្នាក់ខុសគ្នាប៉ុណ្ណានេះជាគុណធម៌របស់ខ្ញុំក្នុងថ្នាក់ណាដែលអន់ណាក៏ប៉ុណ្ណឹងដែរចុះបើខ្ញុំខ្លះសង់មួយថ្ងៃហ្នឹងសង់កុសលសឹងពាក់កណ្ដាលបាត់ហើយណាមកទៅវិញនេះហើយជាការគោរពជាការរបស់អាត្មាអញ្ចឹងបានកន្លែងហ្នឹងណាគុណធម៌ទាំងអស់ហ្នឹងអាត្មាមានកម្លាំងមានកម្លាំងណាស់ឈ្នះអស់មានសត្រូវអាសត្រូវខាងក្នុងសត្រូវខាងក្រៅអាសត្រូវខាងក្រៅអាត្មាគ្មានណាគឺអារម្មណបច្ច័យឧបនិស្សយបច្ច័យបកតោឧបនិស្សយបច្ច័យហ្នឹងអាសត្រូវខាងក្រៅដែលអាត្មារាប់ទៅអាសត្រូវខាងក្នុងគឺនេះកំពុងរៀនអាសវៈអោខៈយោគៈកាយកន្ធៈឧបាទានអាននិវរណៈអនុស័យសង្យោជនៈកិលេសនេះសត្រូវខាងក្នុងអញ្ចឹងអាសត្រូវខាងក្រៅនឹងគ្មានបើអាសត្រូវខាងក្នុងនេះមិនបំផ្លាញអីទេអាខាងក្រៅគ្មានបញ្ហាអញ្ចឹងអាត្មាថាឈ្នះអសត្រូវនោះគឺឈ្នះអាហ្នឹងមានកម្លាំងចិត្តសទ្ធាពលៈវិរិយៈពលៈសមាធិពលៈរហូតដល់សុខចិត្តងប់នៅកន្លែងហ្នឹងនៅកន្លែងហ្នឹងมันផ្លាស់มันបដូរញោមណាទៅណារត់ស្អីណាញោមខ្លះអូរត់មិនចេះឈប់មិនចេះឈប់ឈប់ទៅណាទៅទៅតែ5នាក់ងប់ដល់ហ្នឹងហើយរងថ្ងៃនេះញោមឃើញណាมันមិនមែន5ទេណាញោមញោមដែលប្រឹងប្រែងខ្លាំងបំផុតក្នុងថ្នាក់នេះអាត្មាមិនបាច់រាប់គណរដ្ឋគិតចតិតិចំនួន4ភាគញោមដែលបដូរផ្ដាច់3ភាគហើយបដូរផ្ដាច់3ភាគនៅ1ភាគនោះប៉ុន្តែបើមិនអីដែរទេឮគេមកមកគេទៅឮគេស្រួលនឹងសរេសរងប៉ុណ្ណឹងឯងវាមិនទៅទេទេប៉ុន្តែញោម3ភាគទៀតជាងាប់នឹងហ្នឹងអត់ទៅណាទេខ្លាចខ្លាចតែអស់ចាញោមកុំប្រមាថថាកុសលមកខ្វាច់មកខ្វាច់ជារឿងងាយអត់មានរឿងងាយទេញោមអត់មានរឿងងាយទេច្រឡំរងថ្ងៃស្មានធ្វើនឹងលះលះឲ្យទៀននឹងអស់លោភៈស្អែកអស់ញោមសង្កេតដាក់ប៉ុណ្ណឹងឲ្យយកទៅពិចារណាដាក់មិត្តភក្តិញោមទាំងអស់ទៅចូលឆ្នាំទៅឆ្លងឯងឆ្លងមិនសិនមិញទេ
ចូលឆ្នាំញោមទំឆ្លងម្សិលមិញនេះញញេតណ្ហាច្រើនជាងមុនទៀតតណ្ហាហ្នឹងអង្គធោគឺលោភៈហ្នឹងឯងកាលពីមុនចូលឆ្នាំសូវក៏ជ្រុលប្រមាណនេះចូលឆ្នាំមករាំមិនទាន់ឆ្អែតទៅទឹកក្រោយសាវទឹកក្រោយទៀតដាក់ជួលភ្លេងទៀតលោកម្ចាស់តណ្ហាឡើងដែរប្រមូលលុយញោមទៀតដាក់ពីអាទិត្យទៀតពីថ្ងៃទៀតតណ្ហាប្រមូលលុយដែរឃើញការណាឃើញលោកប្រាក់ណាញោមមិនវិញអញញោមមិនវិញមកចូលឆ្នាំនឹងបានបង្រៀនមេរៀនគ្នាយកទៅរស់សម្រាប់មួយឆ្នាំហ្នឹងញោមខ្លះមួយឆ្នាំមកស្ដាប់ធម៌បានថ្ងៃចូលឆ្នាំមួយថ្ងៃមកដល់ថ្ងៃចូលឆ្នាំខ្ញុំបានស្ដាប់ធម៌មួយម៉ាត់អីទៀតឃើញលោកភៈកាន់តែច្រើនហើយញោមប្រៀបធៀបលេងទៅដឹងហើយអាត្មាខ្ញុំកណាទូលប្រគេនជំនាញភាសាក្នុងថ្នាក់នេះប្រកាសជាមានញោមចេះពិភាក្សាចេះប្រៀបធៀបរឿងនឹងបានយ៉ាងច្បាស់ញោមអញ្ចឹងសរុបសេចក្តីមកមិនមែនជារឿងលេងសើចទេរឿងឧបាទាននេះរឿងសាហាវណាស់អញ្ចឹងពិចារណាមើលតែពីរយ៉ាងញោមរៀនធម៌នឹងចេះហើយមើលរឿងអីលោកម្ចាស់បរមត្ថសច្ចៈសន្តិសច្ចៈធម្មាធិដ្ឋានបុគ្គលាធិដ្ឋានអញ្ចឹងញោមរៀនទម្លាប់ប្រាទៅពេលញោមប្រាអាត្មាខ្ញុំយ៉ាងចេញចេញចេះរលឹកឲ្យតាន់សន្មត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 ់កុំឲ្យឧបាទានឡើងមកស្ញេះអញនឹងមកព្រឹបកុំអីបន្ថយវាតិចតិចតិចទៅវាដឹងថាលំបាកហើយប្រាប់ឲ្យតែវាគ្មានរឿងងាយទេមកសាងកាប់បានវាលបូតមកសែនកាប់មានកើតមកគ្រប់មកសែនកាប់វាលបូតតលចាប់ផ្ដើមហើយបើញោមចាប់ផ្ដើមដែរដោយអាត្មាជំរាបប្រសាសញោមសវិអីជាដើមគាត់ចាប់ផ្ដើមពីណាមកគាត់លបូតបានប៉ុណ្ណឹងមិនមែនតែមកនៅទេណាអញ្ចឹងសរុបមកឧបាទានប៉ុណ្ណឹងដាក់បែងឆ្ងាយតិចតើម៉េចញោមមានអីចូលរួមអស់ទៀតហើយមកលើស14មនុស្សទៀតហើយពីរថ្ងៃញោមថាអេដល់បានវត្តដល់លេងម៉ោងយកស៊ីម៉ោងសម្បើមមកណាញោមណាញោមកណារពីរណាលំចាស់ខ្ញុំកណារដល់សោយអារម្មណ៍ចឹងថាមើលតែលោកម្ចាស់បានកន្លែងស្រួលពូលោកម្ចាស់ដាក់ធោះឆ្ងាយមិនណាងខ្លួនរួចទេបងណាពីរទៀនអរប្រគំខ្ញុំមានអីចូលរួមខ្ញុំចូលរួមតិចចុះ4 10ម៉ាត់អត់មានខ្ញុំចូលរួមកណារឯកូនមានអីមិនទេលំចាស់មុនដល់ប្រជិនបាទចូលឆ្នាំហើយមកសោកបានមានតិរៈកាមិនមិនទៀតហើយផងណាមិនសាធុគុំចាស់សូមមកគ្នាគុណធម៌គុំចាស់អស់ចាគុំចាស់ចាមកពិធីចាក់ថាត្រូវចំណិចត្រូវចំណិចនៃកន្លែងណាមួយថាមិនខុសរបស់ដាក់ទៅចំចំតែម្ដងពិចារណាទៅតាមវិធីចិត្តខ្លួនឯងហើយពិចារណាអារម្មណ៍ខាងក្រៅយកមនុស្សទាំងអស់មកជាអារម្មណ៍ហើយពិចារណាទៅតាមវិធីចិត្តខ្លួនឯងហើយពិនិត្យថាអូអរិយចសច្ចធម៌មែនត្រូវមែនកន្លែងនេះគុំចាអស្ចារ្យត្រូវមែនយ៉ាងម៉េចសូមបីមកចូលឆ្នាំហ្នឹងគុំចាមានតែគុំខ្ញុំក្រោយមិញថាសូមបីតធម៌មួយម៉ាត់មិនបានស្ដាប់ផងមិនបានឮផងសូមបីតឮហើយក៏មិនស្ដាប់ទៀតទៅគាត់តឮវិចិត្រអត់ស្ដាប់វិធិចិត្តជាអកុសលបានតែស្ដាប់កើតគិតដល់សបាយគឺថាព្រមជ្រៀងអន្តរមានកុសលឯណានឹងការឡើងបានបងពេលនឹងគឺអស្ចារ្យកន្លែងនឹងម៉ាច់ត្រូវ100%ទៅប្រកបណាស់កន្លែងនឹងគ្មានទេមានបានទេអស្ចារ្យចំណៃពិភ័យចិត្តអ្នកដែលស្ដាប់ធម៌ឬធម៌ហើយពេញចិត្តនឹងធម៌ពីរៀងសច្ចៈធម៌ដោយលោកគ្រូមជ្ឈមណ្ឌលជាថានៅក្នុងក្រុមនេះជាដើមនេះខ្ញុំកណ្ដាពិចារណាទៅតាមវិធិចិត្តខ្លួនឯងទីចាក់ស្ដែងខ្លួនឯងទេថាគឺមួយខ្ញាច់មួយខ្ញាច់នេះត្រូវច្រើនខ្ញាច់ណាស់ក្នុងសេចក្តីអរដែលប្រគល់មេចាតាមថាអស្ចារ្យណាស់កន្លែងនេះអស្ចារ្យណាស់កន្លែងនេះត្រូវមែនត្រូវមែនក្នុងគណៈពិចារណាតាមរំដៅវិធិចិត្តខ្លួនឯងចា
ពួកកន្លែងខ្លះបានឮហើយឮទៀតប្រកាសសេចក្តីជ្រះថ្លាបន្ថែមប៉ុណ្ណឹងទៀតម្ចាស់គឺថាមិនងាយទេឧបាទានធម៌លោកម្ចាស់បានម្ចាស់ហើយអស្ចារ្យណាស់អស្ចារ្យថោកថាពុទ្ធជាម្ចាស់លោកត្រាស់ដឹងហើយលោកស្វែងរកឃើញដូចខ្ញុំកាលណាតែពិចារណាដែរដូចជាព្រឹកមិញម្សិលមិញពិចារណាថាអូពុទ្ធត្រាស់ដឹងត្រាស់ដឹងនេះជាការអសន្តមត្ថរបស់មនុស្សអ្នកហៅកថាថាពុទ្ធត្រាស់ដឹងពុទ្ធត្រាស់ដឹងពុទ្ធត្រាស់ដឹងតែពាក្យនោះជាពាក្យសន្តមត្ថទៅតាមដំណើរហៅរបស់មនុស្សទាំងឡាយទេតែសច្ចៈធម៌របស់ពុទ្ធត្រាស់ដឹងនោះមិនមែននៅកន្លែងពាក្យនោះទេគឺសច្ចៈធម៌ដែលព្រះអង្គត្រាស់ដឹងនៅក្នុងវិថីចិត្តរបស់ព្រះអង្គទាំង84,000នឹងនៅក្នុងវិថីចិត្តរបស់ព្រះអង្គទេតានេះជាទូពុទ្ធមិនមែនទូពុទ្ធគាត់ថាហៅទេនេះហើយគឺជាសច្ចៈធម៌ពាក្យដទៃហៅនេះគាត់ថាជាសន្តមត្ថខ្ញុំកណ្ណាពិចារណាចឹងខ្លួនឯងហើយក៏ពិចារណាថាអូសច្ចៈធម៌នេះពុទ្ធពិតជាអស្ចារ្យណាស់ពុទ្ធពិតជាអស្ដោចយារ្យសន្មតក៏អាត្មាក៏បានរៀនសិក្សាពីលោកគ្រូម្ចាស់បានបន្តសច្ចៈធម៌មកទៀតថាអូនឹកមុននិយាយជាមួយញោមញោមសុវិទអាណិតលោកគ្រូណាមិនថាអាណិតលោកគ្រូនៅដោយសារអាណិតខ្លួនយើងទេព្រោះយើងបានស្គាល់រសជាតិធម៌នឹងខ្លះពីលោកគ្រូជាម្ចាស់បើខ្លួនយើងគ្មានធម៌នៅក្នុងខ្លួនតិចគ្មានអាណិតលោកគ្រូជាម្ចាស់ទេគឺពិចារណាថាអញ្ចឹងចា៎ខ្ញុំមកថាអាចារ្យនឹងសច្ចៈធម៌របស់ពុទ្ធជាម្ចាស់ខ្ញុំចា៎សូមអរគុណនឹងអនុមោទនីគុណធម៌របស់ពុទ្ធជាម្ចាស់សូមអរគុណអរគុណសាធុគុណសាធុគុណខ្ញុំគណៈសូមចូលរួមតិចទៀតខ្ញុំគណៈសូមក្រាបស្វាគមន៍លោកចាស់គ្រូស្វាគមន៍លោកចាស់ប្រុសប្រងនឹងជម្រាបសួរមិត្តភក្តិទាំងអស់ខ្ញុំគណៈនឹកឃើញថាមានតែពាក្យថាអរគុណលោកម្ចាស់តាមមួយម៉ាត់គាត់ថាព្រោះតែលោកម្ចាស់ប្រើពាក្យខ្លាំងខ្លាំងទាំងអស់នេះហើយតែជាធ្វើឲ្យខ្ញុំកណាពលនៅការតោសានឹងរសជាតិយ៉ាងម៉េចបើលោកម្ចាស់មិនបានមានតរតិការខ្លាំងខ្លាំងអញ្ចឹងទេខ្ញុំកណាមិនអាចជួយផុតដល់ថ្ងៃនេះទេអញ្ចឹងបើមិនអញ្ចឹងទេខ្ញុំកណាចូលចិត្តផ្អែមចូលចិត្តពាក្យពីរោះតែដល់តែមករៀនជាមួយលោកម្ចាស់ក្នុងរយៈពេល1ឆ្នាំគឺខ្ញុំកណាកាតោសារហូតប៉ុន្តែឥឡូវនេះខ្ញុំកណាបានស្គាល់ហើយខ្ញុំកណាបានពលត្រូវហើយមានតែពាក្យថាអរគុណលោកម្ចាស់ដែលបានបង្រៀនខ្ញុំកណាឲ្យស្គាល់នៅតោសារនេះឲ្យស្គាល់នៅសភាវៈពិតប្រកបនេះខ្ញុំកណាសូមអរគុណទានជាសូមបន្តធម៌ទាំងអស់កុំឲ្យទៅនឹងពាក្យសម្ដីលោកម្ចាស់គ្រូគឺប្រព្រឹត្តទៅឲ្យស្ដាប់ហើយពិចារណាថាតើសម្ដីនេះជាសម្ដីអ្វីតើតោសាសនឹងនៅឯណាវាជាអារម្មណ៍ពើក្នុងចិត្តយើងភ្លាមថាអានឹងជាស្អីតោសាសនឹងតើយើងមានតោសាសទេតើយើងមានកុសលទេត្រង់កន្លែងនេះខ្ញុំកណាយល់ហើយទៀតអរប្រគុណណាស់អរប្រគុណណាស់ទៀតណាប្រៃសាអានឹងសម្រាប់បងយើងចាញ់យើងចង់មានផ្សាយខ្ញុំកណាអត់មានអីទេព្រះអង្គគ្រូកណាមានតែអរប្រគុណព្រះអង្គគ្រូហើយនឹងបានព្រះអង្គគ្រូបានសម្រេចចិត្តនៅពេលឆាប់នេះហើយនៅពេលចូលមកដល់ហើយកណាហើយនឹងមានតែអរគុណក្មួយស្រីជាពីបីដងហើយថាវាអស្ចារ្យពេកមិននឹកស្មានព្រះអង្គគ្រូមានតែប៉ុណ្្នឹងហើយតាអរគុណខ្ញុំហៅមកទៅនេះខ្ញុំគាត់ខ្ញុំចង់ចូលដែរខ្ញុំបាត់កំពុងធ្វើការស្ដាប់អេមលីប្រសាឲ្យតិចខ្ញុំគណៈថែមក្រុមព្រះអង្គចាស់គ្រូចាញ់ខ្ញុំចាញ់លោកម្ចាស់គ្រូព្រះអង្គនិងគោរពព្រះសួរយកប្រកាសទាំងអស់ខ្ញុំគណៈសូមអរគុណព្រះអង្គចាស់គ្រូដែលបានបំរៀនខ្ញុំគណៈដល់ថ្ងៃនេះខ្ញុំគណៈដោយតាមបានស្ដាប់ធម៌អតីតព្រះអង្គម្ចាស់គ្រូទើបបានរស់នៅដោយសពចម្រើនកុសលហើយនេះហើយគណៈរីករាយនឹងបានចូលរួមក្នុងការបំពេញកុសលជាមួយព្រះអង្គម្ចាស់គ្រូហើយក៏សូមអនុមោទនានៅបុណ្យរបស់លោកម្ចាស់គ្រូ
និងអ្នកនាងសវីនិងយកថាទាំងអស់ក្នុងក្រុមចិត្តណាដែលមានចំណានបានកសលទាំងអស់ខ្ញុំគណៈសូមអនុមោទនាគណៈកំពុងធ្វើការអញ្ចឹងហើយសាធុញោមសាធុអនុមោទនាអត់អីទេខ្ញុំប៉ុណ្ណឹងសាធុសាធុខ្ញុំតអនុមោទៀតចុះអនុមោទនាអរគុណអឺសាធុញោមអនុមោទនាទាំងអស់គ្នាពីព្រោះដោយការប្រមូលបច្ច័យ6,000អីខាងក្រោយនេះទៀតអាត្មាគិតថាដំបូងថាដូចយើងឋានញោមច្រើនពេកក្នុងឋានៈដល់ញោមគាត់សុំថាមិនមែនជាការរំខានទេជាការចូលរួមចម្រើនបុណ្យទាំងអស់គ្នាញោមម៉ាលីគាត់ប្រកាសទៅគាត់ឲ្យអាត្មាប្រកាសទៅក៏នឹកឃើញជ្រះថ្លាជាមួយគាត់ក៏ប្រកាសទៅយ៉ាងដូចយើងប្រាថ្នាគ្រប់គ្រាន់ហើយអាចលើផងលើដល់ញោមឲ្យខ្ចីឲ្យអីទៀតសម្រាប់បិទពីស្គ្រូទៀតអញ្ចឹងជ្រះថ្លាអនុមោទនាហើយញោមគាត់ប្រាថ្នាមួយថាជួបជាសាច់ជាញាតិក្នុងវត្តដាក់មិនមែនតែត្រឹមតែក្នុងថ្នាក់មួយថ្ងៃពីរថ្ងៃនឹងទេរហូតដល់រួចផុតចាកទុក្ខទាំងអស់គ្នាហើយបុណ្យកុសលនេះញោមមិនបាច់ភ័យព្រួយថាខ្លាចមិនស្មោះត្រង់នឹងគ្នាខ្លាចអីអត់មានទេញោមអោយតែបុណ្យកុសលពិតប្រាកដមហាស្មោះត្រង់កុំអាចភ័យកុំបាច់ព្រួយគ្មានក្នុងគ្មានក្រៅទេចង់បានអាត្មារងហើយដូចអ្វីទាំងអស់បង្រៀនឲ្យអាត្មាកាន់តែច្បាស់លាស់អាត្មារងហើយនឹងជជែកទៅជាមួយញោមគ្មានខ្លាចគ្មានភ័យគ្មានព្រួយគ្មានបារម្ភខ្លាចអញ្ចេះខ្លាចអញ្ចោះរឿងអីអាត្មាជជែកសន្ទនាអស់ជាពិសេសញោមតាម private តាមរត់អស់ទៀតណាគឺត្រូវការពឹងអីគ្មានអៀនគ្មានខ្មាស់ខ្លាចអញ្ចេះខ្លាចអញ្ចោះឲ្យអត់ទេគឺខ្ចីខ្ចីហ្មងបិណ្ឌបាតតែហ្មងគ្មានទៅរឿងឯណាស្ទាក់ស្ទើរយាយទៅខ្លាចញោមចេះចុះទេហើយឥឡូវហ្នឹងបានត្រឡប់មកវិញទៅញោមមលីទៀតដើមហ្នឹងណាញោមសវីក៏ធ្វើកិច្ចការជាមួយគ្នាហ្នឹងហើយញោមលីលីញោមស្រុកបារាំងញោមសនីតាញោមឈីអីហ្នឹងញ៉ាអវិវត្តទៅអញ្ចឹងពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងវាចេះតែទំនុកចិត្តគ្នាទំនុកចិត្តក៏សាងទំនុកចិត្តហើយអញ្ចឹងជម្រាបទៅប៉ុណ្ណាណាញោមសឃើនអីហ្នឹងចេះតែកាតក្រុមកាតអីមើលមកប្រពន្ធនឹងញោមសិវានអីហ្នឹងញោមអមរិតនៅក្នុងរៀន3អ្នកហ្នឹងញោមងាគាត់មិនបានរៀនព្រោះគាត់ស្ដាប់រហូតដល់ហ្នឹងស្ទើរតែមិនមានចន្លោះញោមលុនអីគាត់ចាស់ហើយគាត់នេះហើយញោមសេងសេងទៀតតាមរយៈញោមហ្នឹងខែ7ទៅបុណ្យផ្កានៅញោមទៀតថ្ងៃទី14ខែ7អញ្ចឹងបើសិនជាទៅតាន់រៀបចំតាន់ខែ6ហ្នឹងអាចធ្វើពិធីអឺតិចចុះបឋមសិលាអីតិចតួចមន្តរិគុណអីមកគង់មកលេងមកឆាន់អីអញ្ចឹងទៅពិធីតិចបើវត្តតិចទៅឆ្នាំក្រោយចាំធ្វើធំដុំអីទៅហើយអបាយជាពិធីប្រមូលបច្ច័យប្រមូលអីនោះសັດគ្រប់ហ្នឹងគឺសម្រាប់តែរំលោះសងទៅញោមវិញឲ្យបានគ្រប់សពទៅរួចទៅចាប់ពីនឹងអស់ទៅលែងមានបុណ្យអីខាងក្រៅធំដុំមិនទៀតហើយធ្វើតែតាមប្រពៃណីកឋិនជុំបិណ្ឌចូលឆ្នាំអីធម្មតាផ្កាប្រាក់អីក្នុងវត្តមួយខួបវត្តអីប៉ុណ្ណឹងឯងมันមានផ្កាมันមានអីទៅក្រៅស្ទេទៅក្រៅស្រុកអីទៀតទេតែរៀង100,000ហ្នឹងអាត្មាថាមិនយូរទេញោមក៏សប្បាយចិត្តក៏ជ្រះថ្លាឃើញច្បាស់ឃើញរាល់ទៅឆ្នាំក្រោយញោមអញ្ជើញមកលេងទៀតញោមសុខឿនអីឃើញកាន់តែជ្រះថ្លាហើយបំបានមកផ្ទាល់ទេក៏ថតរូបថតអីសូជូនមើលអីមើលដែរតែចូលទៅនេះទៅបង្ហាញទៀតអញ្ចឹងជ្រះថ្លាអនុមោទនាពីចម្ងាយមកមានឱកាសមកអញ្ជើញជុំថ្ងៃណាក៏មកថ្ងៃហ្នឹងទៅខ្ញុំចាប់ផ្ដើមអនុមោទនាហើយគ្មានអីទេខ្ញុំគ្មានអីទេចាំពីអាត្មាមួយម៉ាត់អាត្មាធ្វើគ្រប់យ៉ាងនឹងគ្មានអីក្រៅពីកុសលគ្មានអីក្រៅពីបុណ្យទេតែប៉ុណ្ណឹងគាត់រស់ក៏ដើម្បីកុសលត្រង់ឆាន់ប្រឹងអីដើម្បីរស់នឹងដើម្បីចម្រើនបុណ្យកុសលនឹងឯងទៅវត្តអារាមនឹងក៏ទីដើម្បីជាចម្រើនកុសលអារាមណបច្ច័យជាពិសេសខ្ញុំចាំហើយសបាយ4បានអ្នកបួសប្រព្រឹត្តទៅបានធម្មសប្បាយបុគ្គលសប្បាយអាហារសប្បាយសេនាសនៈសប្បាយ
ណាបានប្រព្រឹត្តទៅបានវាគ្មានរឿងតណ្ហារឿងតម្រេចរឿងអកុសលអីទេប៉ុន្តែដំណើរធម្មជាតិវាត្រូវអញ្ចឹងមកតែជះរួចអាត្មាទៅត្រូវការអីអញ្ចឹងអញ្ចឹងទេណារឿងប៉ុណ្ណឹងអញ្ចឹងសរុបមកវិញមកគឺអត់មានអីក្រៅពីចម្រើនបុណ្យទេហើយអនុមោទនាអាត្មាជ្រះថ្លាហើយមកវគ្គនេះហ៎ខ្ញុំមានកម្លាំងចិត្តពិតប្រាកដណាស់ដោយបច្ចៈតដាតដាបើមានញោមខាងក្រៅក៏ចូលរួមទៀតកាន់តែអនុមោទនាប៉ុន្តែបើអត់ក៏អត់អីដែរដំណើរការយើងប្រព្រឹត្តទៅបានហើយមកថ្នាក់យើងមកក្រុមយើងយ៉ាងសប្បាយរីករាយណាយ៉ាងសប្បាយរីករាយទៅបីបានមើលមកបាន4 5នាក់4 10នាក់មកផ្ទាល់ក៏ដោយក៏អត់អីដែរឧទាហរណ៍ឆ្នាំក្រោយញោមសុខឿនមកសម្រាប់ក្នុងវត្តមានអីមានកលែងមានអីហើយបើថាអត់ទេក្បែរក្បែរនឹងមានហូតថែមានអីចង់មកពិធីមកអីសម្រាប់ថ្ងៃទាំងថតរូបភាពរូបអីទៅវាមានកលែងវត្តយើងអីយើងវាឃើញទៅជ្រះថ្លាទៅតាមនឹងថាប្រមាណឯងមិនឃើញតែព្រៃឃើញតែស្មៅគ្មានអីគ្មានបានសម្រាប់គ្មានបានឈរគ្មានបានជជែកអីគាត់ណាអញ្ចឹងតាមនឹងដែរទៅអញ្ចឹងមកក្រោយមានកលែងមានអីអញ្ចឹងទៅអ្នកជ្រះថ្លាហើយខ្ញុំឈីអេពីដាមថាមានកម្រងមកដែរដល់អត់ឲ្យតែបាត់រលីរត់អស់លើនឹងមានថាថ្មីមកទៀតអស់មកទៀតទៅមានកលែងមានអីហើយអញ្ចឹងសរុបសេចក្តីមកជ្រះថ្លាអនុមោទនីហើយប៉ុណ្ណឹងហើយការបង្រៀនការរៀននឹងដូចញោមមានប្រសាសន៍អញ្ចឹងអាត្មានឹងគ្មានអីក្រៅពីរឿង strict តែរឿងបង្រៀននឹងទៀតទេកលែងណាមានប្រយោជន៍កលែងណាជាការរីម៉ាយជាការរំលឹកញោមកាន់តែចម្រើនហើយក៏ជ្រះថ្លាអនុមោទនាដែលញោមយល់អធិស្ឋានអាត្មាថាពិតទៅមិនមែនមិនអោយញោមខឹងទេតែតោសៈកើតមកហើយគឺវាខឹងហើយប៉ុន្តែឲ្យដឹងថាខ្លួនខឹងដោយសារអីដោយសារសម្លេងអាត្មាឬក៏ដោយសារតោសៈខាងក្នុងនោះអានេះជាអារម្មណ៍ហើយប៉ុន្តែអារម្មណ៍យ៉ាងណាក៏ដោយបើទោះជាវ័នខាងក្នុងជាកុសលវាអត់មានបញ្ហាអីទេណាអត់មានកើតអកុសលអីទេដោយអាត្មាចឹងជាទូទៅលឺអញ្ចេះលឺអញ្ចោះមកអាត្មាកើតអកុសលអត់ទេអត់កើតទេនៅតែកុសលចឹងគាត់នៅកុសលញោមដូចឧទាហរណ៍សុំកម្មតោដូចញោមម៉ាលីមកចឹងកុសលជាសោមនស្សចឹងឡើយប៉ិនញោមថាអីធម្មតាចឹងកុសលជាឧបេក្ខាចឹងទៅប៉ិនឲ្យជាអកុសលកើតជាតោសៈកើតជាច្រឡោតកើតជាបន្ទុះក្នុងញោមអត់ទេអាត្មាយកអធិស្ឋានតែមកពីពេលថាខ្លះទាំងញោមខឹងញោមហ្នឹងមកពីអកុសលមកតោសៈមកវាទៅទៅខឹងហ្នឹងមោហៈមកវាទៅទៅអង្វែងហើយវិជ្ជកិច្ឆាមកត្រូវទៅសង្ស័យហើយកុំឲ្យញោមសង្ស័យហ្មងវិជ្ជកិច្ឆាមកប្រពន្ធណាណីឲ្យធ្វើការសង្ស័យទៅរឿងអីវិជ្ជកិច្ឆាធ្វើការខាងសង្ស័យហ្នឹងឯងណារឿងអស់នេះគ្មានរឿងសពេចសពិលទៅញោមស្គាល់ច្បាស់ណាស់បើអញ្ចឹងទៅមិនមែនតួញោមណាជាអ្នកសង្ស័យញោមគាត់សន្និមត់ទៅលើវិថីចិត្តហ្នឹងអញ្ចឹងរឿងអីទៅកើតអកុសលជាមួយញោមសំខាន់ណាស់ញោមដែលដឹងខ្លួនញោមថាអាហ្នឹងជាអកុសលដូចញោមគាត់មានប្រសាសន៍មិនចឹងគាត់ដឹងថាខ្លួនអាចអកុសលដល់ដឹងទៅគាត់យល់ហើយគាត់តែមិនមកធ្វើហ្នឹងដើម្បីរឿងអកុសលហ្នឹងរឿងកុសលអញ្ចឹងគេនេះត្រូវអកុសលរបូតរបាត់ហ្នឹងអញ្ចឹងមិនចង់សរុបតែក្តីមកមិនមានអីទេប៉ុណ្ណឹងចឹងលំដាប់ថ្ងៃហ្នឹងប៉ុណ្ណឹងអរគុណអរគុណស្វាមីគុណលាច្បាស់ព្រោះអរគុណអរគុណលោកចាស់ក្រុមសូមអរគុណ